ជំរាបសួរបង មានអ្នកឲ្យខ្ញុំមកស្វែងរកបងឯងនេះមាគាជីវិតហើយរឿងអី រឿងស្នេហារបស់អ្នកមិនដែលមានស្នេហាណ ឲ្យមកខាងនេះឲ្យមកខាងនេះឲ្យមកខាងនេះ បាទនេះលោកនៅរឿងហ្នឹង I am single, but I am in love. អូយអ្នកនេះបានអានត្រូវលោកអានមិនត្រូវ យកគេថាតែអ្នកតែមិនមានស្នេហាដែរមិន យេអូទៀតចូលកន្លែងពិព័រណ៍សភៅដើររកឡើងវិល5បកឲ្យហ្នឹងទៅនេះកោះពេជ្រហើយអាគារអីគេនេះ ចេញពីវាំងយកជំនួយទៅដាក់នៅអ៊ីតម័រចេញពីអ៊ីតម័រមកផ្ទះវិញឆ្លៀតចូលពីពណ៌សភៅដឹងថាគេធ្វើនៅកោះពេជ្រប៉ុន្តែមិនដឹងកន្លែងណាទេគាត់តែជិះចុះឡើងចុះឡើងហ្នឹងណាឡើង3ជុំជិះថាផ្លូវក្រួយអីមួយទៀតណោះតតាប្អូនគេផ្ញើ map ឲ្យទៅមើលទៅផ្ញើលើកទី1ហ្នឹងមើលអត់ត្រូវទេមិនដឹងជាវាឲ្យទៅណាទៅណីឲ្យមានដាក់ថាបត់ឆ្វេងបត់ស្ដាំអីផងដល់លើកក្រោយទៅផ្ញើមកទៅมันមាន turn right, turn left អីហ្នឹងអីបាននេះរកឃើញ ហើយសួរគេបញ្ជាក់ដែរបើសិនជាលើកទី3នឹងរត់ឃើញទៀតតកង់ឡានទៅផ្ទះហើយគាត់លែងរយជិះវើវងជុំវិញកោះពេញ3ជុំហើយតែដោយសារមាននិស័យជាមួយពិព័រណ៍សភៅលើកទី12នឹងដែរយើងក៏រកឃើញហើយបានចូលទៅទស្សនាបន្តិចទៅទៅដល់នឹងឡើងយប់ហើយអញ្ចឹងអត់មានពេលវេលាច្រើនទេដើរមើលដើរមើលស្តង់គេច្រើនណាស់ អត់ដឹងអ្នកនិពន្ធរតនាមកខ្វះនៅណាទៅនេះ បេសកកម្មបន្ទាប់របស់ខ្ញុំនោះគឺដើរស្វែងរកអ្នកនិពន្ធរតនារបស់ម្ចាស់បងខ្ញុំគាត់ផ្ដាំថានៅពេលដែលអូនឯងបានទៅដល់ពិព័រណ៍សភៅណាកុំភ្លេចទៅអីគេស្តង់ B24 ទៅថតជាមួយ idol បងផងអញ្ចឹងប្អូននេះក៏បំពេញបំណងម្ចាស់បងនោះមិនបានមកព្រោះតែពលឡាតាមពិតទៅពួកខ្ញុំមានគម្រោងថាខែ12ឆ្នាំហ្នឹងនឹងទៅលេងភ្នំពេញជុំគ្នាហើយគេងមកយប់ទៅលេងពិព័រណ៍សភៅនឹងមានគ្នា4 5នាក់ណាត់គ្នានៅខេត្តផ្សេងផ្សេងៗគ្នា ប៉ុន្តែដោយសារតែសង្គ្រាមហ្នឹងចឹងគម្រោងរបស់ពួកយើងគឺអត់បានដំណើរការទេហើយមានតែខ្ញុំហ្នឹងដែលបានទៅដល់ព្រោះខ្ញុំយកជំនួយទៅដាក់នៅអ៊ីតម័រផងហើយមកវិញក៏ឆ្លៀតចូលបើថាឲ្យទៅតែម្ដងហ្នឹងគឺអត់បានទៅទេតែដោយសារមានកិច្ចការត្រូវទៅក៏ឆ្លៀតចូលបន្តិចទៅតែសំខាន់ដល់រកអ្នកនិពន្ធរតនាអត់ឃើញងាយសោះដើរចូលឡើងចូលឡើងឃើញនៅស្តង់ A ឥឡូវទៅមករកស្តង់ B ឃើញស្តង់ច្រើនពេកឡើងចង់វង្វេងខ្ញុំគាត់តែឃើញ A A ហ្នឹងលេងដល់170ប្រមាណ180ប្រមាណហើយហ្នឹង ហើយតម្រាំទៅរក B នេះឃើញនៅខាងក្រោយគេណា ចដល់ចដល់ចដល់វ៉ាវហើយនេះមកដល់ហ្មងជំរាបសួរបង មានអ្នកឲ្យខ្ញុំមកស្វែងរកបងឯងនេះមាគាជីវិតតែតែការវីដេអូទៅឲ្យនេះរកឃើញហើយតែវីដេអូខ្ញុំបានថាមករកឲ្យស្តង់អ្នកនិពន្ធរតនាឲ្យថតថតឲ្យជាមួយឲ្យថតជាមួយផងអត់បានមកទេខ្ញុំបួខ្ញុំបួមកដែរអូយបងយើងជិះឡានតាមតាពលឡានពលឡាន អូចាំបានដែរមកសោះអូនណាបងដឹងខ្លាំងណាស់ខ្ញុំសភៅបងមក ហ្នឹងហើយគាត់សិនតែកម្រងមកដល់ពេលគេមកមែនតើអត់មកពួកខ្ញុំមកឲ្យយកជំនួយមកជួយកងទ័ពបន្លានហើយមកចូលហ្នឹងតាមវត្ត អូម៉ែ អត់ដល់ដល់តឃើញញ៉ាទៅឲ្យអូយញ៉ាក្តីស្រឡាញ់ទៅឲ្យម្ចាស់បងចាស់បងពោះតើបានជួយគ្រប់គ្រងផង ល្អមែនតើគ្រប់គ្រងអូន ចាឥឡូវខ្ញុំពរសភៅណាបែបអើយលើកទឹកចិត្តលើកទឹកចិត្ត ទីបំផុតបេសកកម្មជោគជ័យបានមកជួបអ្នកនិពន្ធរតនាផ្ទាល់ហើយធ្លាប់តែអានស្នាដៃរបស់គាត់ហើយលោកគ្រូខ្ញុំកាលមុននោះគាត់បានឲ្យស្នាដៃរបស់អ្នកនិពន្ធរតនាមួយក្បាលឲ្យខ្ញុំដែរពេលខ្ញុំប្រឡងជាប់គ្រូ NIA អនុស្សាវរីយ៍34ឆ្នាំអញ្ចឹងណា បានមកទិញហើយមកជួបអ្នកនិពន្ធផ្ទាល់រាប់អានអ្នកអានសភៅធ្វើឲ្យយើងចេះអានសភៅដែរតែអ្នកអើយនងមុនដំបងលើកទឹកចិត្តយើងដល់ពេលយើងទៅប៉ែត្ដាត្ដាពេកដៀបដោយប្តីឲ្យដល់ពេលគេបាក់ទឹកចិត្តមកតាមដល់ទៀតចាប់កុំឲ្យថាមកដល់តែមើលអូយអ្នកនិពន្ធសល្បីល្បីនេះអូយបើខ្ញុំលើកឈ្មោះមួយថ្ងៃតាំងពីប្រហែលឆ្នាំមុនគ្រូខ្ញុំអាសាផុសនោះគ្រូធីតារស្មីក្នុងសភៅអីក៏មុនដំបងសភៅវិថីជីវិតវិថីជីវិតឆ្ងាត់ឆឹងហ្មង ឥឡូវបងអ្នកចាប់គាត់វិញ ឡូសិស្សចាស់សិស្សចាស់មុខកាចាស់ បទខ្ញុំនៅលើនឹងដែរអ្នកនរគ្នាអាចចូលទៅបានបើសិនជាចាប់អារម្មណ៍ចង់ស្ដាប់បាទយេ វ៉ា ញ៉ាំការឈឺចាប់នេះទៅហងឲ្យចាំកុំភ្លេច បាទអរគុណច្រើនបងហ្វីមែនតើ និយាយទៅគឺពួកយើងទទួលគ្រប់ទាំងអស់តែម្ដងមិនថាជាប្រភេទថវិកាឬក៏ជាប្រភេទស្បៀងសម្ភារៈផ្សេងផ្សេងខោអាវឬមួយក៏ជាប្រភេទអាហារក្រៀមសម្ភារៈដែលយើងប្រើប្រចាំថ្ងៃហ្នឹងគឺពួកយើងបើកទទួលតែម្ដងចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានចិត្តចានៅក្នុង អ្នកខอย នៅឡែកនេះសោះអូ ទីបំផុតបានជួបកូនកំឡោះហើយហ៎អូយស្មានតែប្រានឹងមិត្តភក្តិហើយនេះបងអូនថ្លៃអី ត្រៀម បងច្រនមួយ មួយ ដើររកឡើងវិល ចាសូម freestyle បេះដូងមួយចា ជួបមកជុំហើយដើររកគ្នាឡើងវិលថ្ងៃហ្នឹងហើយអាចទៅរកកន្លែងហ្នឹងខូចវ អូខេអរគុណចា តែវិទ្យាល័យ អញ្ចឹងទៅខាងមុខទីគណៈខាងមុខចាឲ្យចំកដានេះ ប្រាប់ការហើយឲ្យជួបមកគ្នាតា ស្អាតបាទ បាទ សូមគោរព មកដើរ ជុំនៅក្នុងកម្មវិធីបុណ្យវិទ្យាថ្ងៃនេះ ហេ ហើយក៏សូមថ្លែងអំណរគុណទៅដល់ខាង ព្រៃគេណា ប្រឹងប្រែងយកចិត្តទុកដាក់មិន វិទ្យាល័យវិញជុំអូគេឲ្យគេ free មែន មុតថ្ងៃលិច ទៅទៅរឿងអី រឿងស្នេហារបស់អ្នកមិនដែលមានស្នេហាណ ឲ្យមកខាងនេះឲ្យមកខាងនេះឲ្យមកខាងនេះ បាននេះលុកនៅរឿងហ្នឹង I am single, but I am in love. អូយអ្នកនេះបានអានត្រូវលោកអានមិនត្រូវ គុណទៅដល់ យកគេដាក់តែមានតែមិនមានស្នេហាដែរមិនគេ អូរងមកបីកន្លែងហ្នឹងជោគជ័យអត់បានចូលស្រាក់ទី1ចេះចូល Goodbye ជួបគ្នាបាន5នាទីអាខំជិះឡងសុតស្វែងទៅជួបថ្ងៃទេអត់ដែរបានជួបទេមិត្តភក្តិវិទ្យាល័យនេះប្រធានថ្នាក់ខាងវិទ្យាសាស្ត្រសមាជិកវិទ្យាសាស្ត្រ យកយក ប្រធានថ្នាក់សង្គមហើយនេះចាសង្គមវិទ្យាសាស្ត្រ50%ស្មើគ្នា50%បើសិនជាការជ្រើសរើសរបស់កូនសិស្ស50%ស្មើគ្នាអញ្ចឹងនឹងល្អយ៉ាងណាទេនេះតែឥឡូវលេងទៅទេឲ្យ10%ហើយនឹងឲ្យ90%កុសលបានបាយបាយ អត់ទាញបានហ៎ បាទ goodbye ក្នុងវិទ្យាសាស្ត្រនេះខុស ហើយបងប្អូនដល់ម៉ោងឡើងទៅស្រុកស្រែវិញហើយ